បាទសួស្តីអតិថិជន Kano Tech Store បាទថ្ងៃនេះមាន iPhone XS Max មួយពណ៌មាសរបស់អាមេរិកបាទនៅគេអាចនិយាយបានថានៅស្អាតគុណភាព 97% នេះពណ៌មាសពណ៌ពេញនិយមហើយនេះប្រភេទ memory 64G បាទ 64G របស់អាមេរិកចំហ្មងបាទហើយចំពោះអេក្រង់គឺ Siem មាន True Tone ហើយថ្មនៅល្អអានេះប្រភេទ Siem 2ដាក់បាន eSIM ហ្មងហើយចំពោះបាត់តេរីហៀលគឺនៅ 88% នឹងអាចសាកខ្ទង់ 300 ដងទៅ 400 ដងវាមានស្នាមបន្តិចនៅលើនេះស្នាមតិចកពិតតិចហ្នឹងហើយខាងក្រោមអីសឹកតិច KC ណាហើយបើកញ្ចក់មកវិញគឺនៅអាចថាស្អាតបិទ screen ទៅអត់ឃើញមានស្នាមនេះខាងក្រោយមានស្នាមមួយឆ្កូតតម្លៃពិសេសលក់តា$530ទេហើយមកហាងផ្ទាល់មកមានថែមឆ្នាំងសាក original មួយបាទហើយអីវ៉ាន់ហ្នឹងមានតែមួយទេបងហើយបើខាងនេះគឺ XS Max ដែរតែអានេះស្អាតភ្លឹងមកនេះអានេះតម្លៃវាគិតបូកទាំងឆ្នាំងសាកស៊ីនឲ្យគិតតម្លៃឲ្យ$590បងហ្នឹងហើយអរគុណសម្រាប់ការទស្សនាអរគុណច្រើន